xôm lộn nền chú trình lái nâng chút subscribe rồi chút nhá rút cân đấng làm bây tựa bàm bộ đồ miên mạch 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 ពិធីបុណ្យបំពុះប្រៃឡង់នៅខេត្តព្រះវិហារនៅថ្ងៃនេះត្រូវបានរំសាយក្រោយអាជ្ញាធរចុះហាមឃាត់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាក់ថាកម្ពុជាទទួលបានយុត្តិធម៌មកវិញក្រោយម៉ាឡេស៊ីប្រកាសថាស្ត្រីអាមេរិកដែលជាអតីតអ្នកដំណើរលើនាវា Westerdam លែងមានមេរោគកូវីដ -19 ហើយតកតងទៅនឹងមេរោគកូវីដ -19 អ៊ីតាលីបារម្ភខ្លាំងក្រោយស្លាប់អ្នកផ្ទុកមេរោគ2នាក់និងរកឃើញអ្នកឆ្លងថ្មីថែមជាង30នាក់អារ៉ាប៊ីសាអូឌីតទទួលរៀបចំកិច្ចប្រជុំ G20 ចំពេលមានការប្រកាសអាសន្នពីមេរោគកូវីដ-19ថ្មីគណៈបកអភិរក្សអ៊ីរ៉ង់នាំមុខបករបស់លោកប្រធានាធិបតីរូហានីនៅក្នុងការបោះឆ្នោតសភា RFI ពិធីបុណ្យបំពុះប្រៃឡង់ដែលក្រុងធ្វើនៅរុស្ស៊ីថ្ងៃសៅរ៍នេះត្រូវបានរំសាយទៅវិញបន្ទាប់ពីអាជ្ញាធរបានចុះហាមឃាត់កាលពីព្រឹកមិញអ្នកសម្របសម្រួលសហគមន៍ប្រៃឡង់នៅខេត្តព្រះវិហារនិងជាអ្នករៀបចំពិធីបុណ្យបំពុះប្រៃឡង់នេះបានអះអាងថាតាមគម្រោងពិធីនេះនឹងធ្វើនៅតំបន់ស្រែពុពែលជាប់ព្រំប្រទល់ខេត្តព្រះវិហារស្ទឹងត្រែងនិងខេត្តកំពង់ធំដោយមានការចូលរួមពីសមាជិកសហគមន៍សកម្មជនបរិស្ថានព្រះសង្ឃនិងបុគ្គលិកអង្គការសង្គមស៊ីវិលប្រមាណជាង200នាក់ក្នុងគោលបំណងដើម្បីបំផុសឲ្យមានការការពារប្រៃឡង់និងការស្រឡាញ់បរិស្ថានក៏ប៉ុន្តែពិធីដែលក្រុងរៀបចំនៅរសៀលថ្ងៃសៅរ៍នេះត្រូវបានរំសាយទៅវិញបន្ទាប់ពីអាជ្ញាធរហាមឃាត់មិនឲ្យពួកគេធ្វើដំណើរចូលទៅកាន់តំបន់ការពារប្រៃឡង់នោះឡើយបើទោះបីជាមានការស្នើសុំត្រឹមត្រូវតាមលិខិតក៏ដោយចំណាមិញតកតូនទៅនឹងករណីនេះលោកណេតភក្ត្រារដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងបរិស្ថានបានបញ្ជាក់ថាការហាមឃាត់នេះគឺអនុលោមតាមច្បាប់ស្ដីពីតំបន់ការពារធម្មជាតិដែលតម្រូវឲ្យមានការសុំច្បាប់អនុញ្ញាតជាមុនសូមស្ដាប់ការលើកឡើងរបស់លោកណេតភក្ត្រាបាទគឺយើងអនុវត្តទៅតាមច្បាប់ស្ដីពីតំបន់ការពារធម្មជាតិដែលការចូលទៅក្នុងតំបន់ការពារធម្មជាតិដែលមានដែលដូចជាដែនជំរកសត្វព្រៃព្រៃឡង់នេះគឺការចាំបាច់ត្រូវមានការអនុញ្ញាតច្បាប់ដោយសារតែតំបន់នោះគឺជាតំបន់ដែលមានប្រព័ន្ធអេកូឡូស៊ីមានសត្វព្រៃដែលយើងចាំបាច់គឺត្រូវការការពារនិងអភិរក្សហើយបើមិនបើបណ្ដាញព្រៃឡង់ដែលគាត់ចូលទៅនេះគឺចូលទៅក្នុងតំបន់ស្នូលដែលជាតំបន់មួយដែលយើងមិនអនុញ្ញាតឲ្យចូលទេដោយសារតែវាប៉ះពាល់ទៅដល់សត្វផ្សេងៗទី1ទី2បណ្ដាញព្រៃឡង់ដែលគាត់ធ្វើសកម្មភាពនេះគឺជាការធ្វើសកម្មភាពមួយដោយមិនមានការទទួលស្គាល់ដោយច្បាប់ទេដោយសារតែបណ្ដាញព្រៃឡង់ដែលគាត់ចងក្រងនេះគឺជាបណ្ដាញមួយដែលខុសច្បាប់ដែលនៅក្រៅច្បាប់គាត់មិនបានចុះបញ្ជីនៅក្នុងក្រសួងមហាផ្ទៃឬក៏ស្នើសុំនៅការទទួលស្គាល់ណាមួយចុះកិច្ចព្រមព្រៀងណាមួយធ្វើការងារជាមួយនឹងក្រសួងពាក់ព័ន្ធទេដែលសកម្មភាពរបស់គាត់ដែលគាត់ធ្វើមកនេះគឺជាសកម្មភាពមួយដែលមិនត្រឹមត្រូវតាមច្បាប់ក្រសួងបរិស្ថានយើងផ្ដល់នៅការសហការក៏ដូចជាធ្វើការងារជាមួយនឹងសហគមន៍ជាមួយនឹងសមាគមនិងអង្គការក្រៅរដ្ឋាភិបាលទាំងឡាយដែលទទួលស្គាល់ដោយច្បាប់ដែលមានការចុះបញ្ជីត្រឹមត្រូវព្រោះយើងត្រូវការអនុវត្តច្បាប់ទាំងអស់គ្នាមិនអាចក្រុមមួយដែលមិនមានច្បាប់ត្រឹមត្រូវហើយធ្វើសកម្មភាពដោយបំពានច្បាប់ហើយអនុឲ្យតម្រូវឲ្យស្ថាប័នអនុវត្តច្បាប់ត្រូវតែគោរពតាមទៅលើស្ថាប័នដែលមិនមានការចុះបញ្ជីច្បាប់ត្រឹមត្រូវនោះទេទី4ពាក់ព័ន្ធជាមួយនឹងការធ្វើសកម្មភាពនេះគឺរាល់ដងដែលបណ្ដាញព្រៃឡង់ដែលអះអាងខ្លួនថាជាអ្នកដែលស្រឡាញ់ព្រៃឈើស្រឡាញ់ធនធានធម្មជាតិនេះគឺធ្វើឡើងនៅក្នុងកិច្ចសហប្រតិបត្តិការមួយដែលមានភាពមិនស្មោះត្រង់ដោយសារតែមានអង្គការមួយចំនួនដែលនៅទីខាងក្រោយខ្នងដូចជាអង្គការ Davidson ដូចជាអង្គការស្វែងសន្តិភាពដែលការទាំងពីរនេះគឺមិនបានចុះនៅកិច្ចព្រមព្រៀងឬក៏ការសហការគ្នាជាផ្លូវច្បាប់ដែលតម្រូវដោយច្បាប់ដែលថាអង្គការសង្គមស៊ីវិលដែលចង់ធ្វើការសហការគឺត្រូវតែមានអនុសារណៈនៃការយោគយល់ក៏ប៉ុន្តែអង្គការទាំងពីរនេះមិនបានធ្វើទេហើយតាមអ្វីដែលយើងទទួលបានព័ត៌មានគឺអង្គការទាំងពីរនេះគឺបានជ្រោមជ្រែងនឹងនៅពីក្រោយខ្នងក្រមបណ្ដាញព្រៃឡង់ដែលធ្វើសកម្មភាពចាសសូមរំលឹកជូនថានេះមិនមែនជាលើកទី1នោះទេដែលអាជ្ញាធរបានហាមឃាត់ពិធីបុណ្យប្រៃឡង់ដែលជាពិធីបុណ្យប្រចាំឆ្នាំមួយនេះកាលពីឆ្នាំ2018សមាជិកសហគមន៍ក៏ត្រូវបានបង្ខំឲ្យលុបចោលព្រឹត្តិការណ៍ប្រចាំឆ្នាំនេះផងដែរដោយសារតែរងការគំរាមកំហែងពីសំណាក់អាជ្ញាធរ
ដោយឡែកប្រសិនបើគ្មានការប្រែប្រួលនោះទេផ្លូវជាតិលេខ10ដែលមានប្រវែង197គីឡូម៉ែត្រនឹងត្រូវបើកការដ្ឋានសាងសង់នៅថ្ងៃទី9ខែមិនិលខាងមុខលោកសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានបញ្ជាក់នៅថ្ងៃម្សិលមិញថាគម្រោងផ្លូវមួយខ្សែនេះទទួលបានប្រាក់កម្ចីពីរដ្ឋាភិបាលចិនប្រមាណ183លានដុល្លារសម្រាប់ការសាងសង់តាមលោកសុនចន្ទថុលផ្លូវជាតិលេខ10នេះមានសារៈសំខាន់ណាស់ដោយផ្លូវនេះសាងសង់ពីស្រុកសំឡូតខេត្តបាត់ដំបងឆ្លងកាត់ស្រុកវាលវែងខេត្តពោធិ៍សាត់និងឆ្លងកាត់តំបន់អូសោមចាក់ទៅខេត្តកោះកុងតែម្ដងតាមលោកសុនចន្ទថុលនៅពេលដែលផ្លូវជាតិលេខ10នេះសាងសង់រួចរាល់ការដឹកជញ្ជូនទំនិញកសិផលរបស់ខ្មែរដែលចង់ដឹកទៅបរទេសមិនចាំបាច់ត្រូវឆ្លងតាមកំពង់ផែឡំចំបាំងរបស់ប្រទេសថៃទៀតទេគឺអាចដឹកផ្ទាល់ត្រង់ពីខេត្តបាត់ដំបងបន្ទាយមានជ័យប៉ៃលិនចុះទៅកាន់កំពង់ផែខេត្តកោះកុងតែម្ដងយើងងាកមកបន្តនិយាយពីការវិវត្តនៃដំណឹងចំពោះមេរោគកូវីដ-19ថ្មីវិញពេលនេះអ្វីៗច្បាស់លាស់ហើយដែលកម្ពុជាទទួលបានយុត្តិធម៌មកវិញនេះគឺជាការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាមទំព័រ Facebook ផ្លូវការរបស់លោកនៅព្រឹកថ្ងៃទី22ខែកុម្ភៈនេះបន្ទាប់ពីម៉ាឡេស៊ីអះអាងថាស្ត្រីជនជាតិអាមេរិកកម្មម្នាក់ដែលជាអតីតអ្នកដំណើរនៅលើនាវា Westerdam ដែលកម្ពុជាបានអនុញ្ញាតឲ្យចូលចតនោះបានជាសះស្បើយពីមេរោគកូវីដ-19ហើយបន្ទាប់ពីបានសម្រាកព្យាបាលមិនដល់មួយសប្តាហ៍ផងនោះសូមស្ដាប់សៀងភារៈលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាមរយៈទំព័រ Facebook នៅព្រឹកថ្ងៃទី22ខែកុម្ភៈបានសរសេរថាការមិនទទួលខុសត្រូវរបស់ជនបរទេសខ្លះលើការពិនិត្យសុខភាពរបស់ភ្ញៀវទេសចរដែលជិះលើនាវា Westerdam បានធ្វើឲ្យកម្ពុជាក្លាយជាជនរងគ្រោះនៃទង្វើមនុស្សធម៌របស់ខ្លួនអស់រយៈពេលជិតមួយសប្តាហ៍លោកហ៊ុនសែនបន្តថាទេវតាពិតជាមានភ្នែកពេលនេះអ្វីច្បាស់លាស់ហើយដែលកម្ពុជាទទួលបានយុត្តិធម៌មកវិញมันមានមនុស្សណាម្នាក់ដែលជិះលើនាវាខ្នាតយក្ស Westerdam ឆ្លង COVID-19 នោះទេនេះបើតាមការបញ្ជាក់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី21ខែកុម្ភៈសារព័ត៌មាន The Straits Times បានដកស្រង់ការលើកឡើងរបស់អបនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកស្រីវ៉ាន់អាស៊ីសាថាស្ត្រីជនជាតិអាមេរិកម្នាក់អាយុ83ឆ្នាំដែលកំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យ1នាពេលនេះមិនមានមេរោគកូវីដ-19ទៀតទេក្រោយពីការធ្វើតេស្តជាបន្តបន្ទាប់ភ្លាមភ្លាមបន្ទាប់ពីការប្រកាសរបស់ម៉ាឡេស៊ីក្រសួងសុខាភិបាលកម្ពុជាបានលើកឡើងថាភាពមិនប្រក្រតីនៃលទ្ធផលដែលបានប្រកាសជាបន្តបន្ទាប់ដោយអាជ្ញាធរម៉ាឡេស៊ីធ្វើឲ្យមានការភ័យខ្លាចនិងភ័ន្តច្រឡំសម្រាប់អ្នកដំណើរតាមនាវា Westerdam ទាំងអស់ហើយក៏បង្កឲ្យមានការរើសអើងធ្វើឲ្យអ្នកដំណើរដែលមិនមានផ្ទុកកូវីដ -19 ឬ COVID-19 នោះមានការខកខានជាច្រើនថ្ងៃក្នុងការបន្តជើងហោះហើរត្រឡប់ទៅកាន់ប្រទេសរបស់ពួកគេវិញសូមរំលឹកជូនថាស្ត្រីអាមេរិកអាយុ83ឆ្នាំរូបនោះនិងស្វាមីបានចាកចេញពីកម្ពុជាកាលពីថ្ងៃទី15ខែកុម្ភៈក្នុងចំណោមអ្នកដំណើរ154នាក់នៅលើនាវា Westerdam ទៅដល់ទឹកដីម៉ាឡេស៊ីអាជ្ញាធរសុខាភិបាលប្រទេសនេះបានរកឃើញថាស្ត្រីរូបនោះមានផ្ទុកកូវីដ-19ឯប្តីរបស់គាត់មិនមានឡើយបន្ទាប់ពីការទៀមទាពីកម្ពុជាកាលពីថ្ងៃទី16ខែកុម្ភៈភាគីម៉ាឡេស៊ីក៏បានធ្វើតេស្តជាលើកទី2ដែលចេញលទ្ធផលដូចគ្នាគឺស្ត្រីរូបនោះមានផ្ទុកមេរោគកូវីដ-19ឬ COVID-19 ក្រសួងសុខាភិបាលកម្ពុជាតាមរយៈលិខិតរបស់ខ្លួននៅថ្ងៃទី21ខែកុម្ភៈម្សិលមិញបានលើកឡើងថាអង្គការសុខភាពពិភពលោកនិងមជ្ឈមណ្ឌលប្រយុទ្ធប្រឆាំងជំងឺឆ្លងរបស់អាមេរិកបានរួមសហការគ្នាជាមួយកម្ពុជាធ្វើតេស្តលើអ្នកដំណើរនិងអ្នកបម្រើការងារលើនាវា Westerdam ដែលនៅសេសសល់ចំនួន 1,580 នាក់នៅភ្នំពេញនិងខេត្តព្រះសីហនុហើយទទួលលទ្ធផលអវិជ្ជមានវីរុស COVID-19 ទាំងអស់ដូច្នេះករណីស្ត្រីអាយុ83ឆ្នាំនៅម៉ាឡេស៊ីគឺមានលទ្ធផលតេស្តវីរុស COVID-19 មិនប្រក្រតីហើយនៅរសៀលថ្ងៃទី22ខែកុម្ភៈនេះផងដែរក្រសួងសុខាភិបាលម៉ាឡេស៊ីក៏បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់បន្ថែមពីករណីស្ត្រីជនជាតិអាមេរិកវ័យ83ឆ្នាំដែលមានផ្ទុកមេរោគកូវីដ-19ទី22របស់ខ្លួនតាមក្រសួងសុខាភិបាលម៉ាឡេស៊ីករណីស្ត្រីអាមេរិកដែលជាអតីតអ្នកដំណើរលើនាវា Westerdam នេះគឺពិតជាបានធ្វើតេស្តដោយការយកចិត្តទុកដាក់ពីអាជ្ញាធរម៉ាឡេស៊ីថាមានវិជ្ជមានមេរោគកូវីដ-19ចំនួន2ដងមែនតាំងពីថ្ងៃទី15ខែកុម្ភៈមកប៉ុន្តែក្រោយពីទទួលបានការព្យាបាលស្ថានភាពរបស់ស្ត្រីជនជាតិអាមេរិកនេះក៏មានភាពធូរស្បើយក្នុងរយៈពេល72ម៉ោងច
ុំវិញករណីមេរោគកូវីដ-19នេះដែរលោកស្រីវិជ្ជបណ្ឌិតអាវ៉ាន់ឌិនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសុខាភិបាលបានប្រាប់វិទ្យុបារាំងនៅថ្ងៃនេះថាកម្ពុជាបានស្នើសុំឲ្យអង្គការសុខភាពពិភពលោកជួយសម្របសម្រួលក្នុងការផ្តល់នូវប័ណ្ណពិសោធន៍ពីចិនក្នុងការប្រើឱសថម្យ៉ាងព្យាបាលកូវីដ-19ក្រៅពីនេះកម្ពុជាបានដាក់ចេញក៏ដូចជាពង្រឹងវិធានការក្នុងការការពារការឆ្លងរាលដាលនៃកូវីដ-19 នេះសូមស្ដាប់ការលើកឡើងរបស់លោកស្រីអាវ៉ាន់ឌិនហើយទន្ទឹមនឹងទៀតយើងក៏បានស្នើសុំឲ្យអង្គការសុខភាពពិភពលោកនេះជួយសម្របសម្រួលក្នុងការផ្ដល់នៅបទពិសោធន៍ពីសាធារណរដ្ឋប្រជាមានិតចិននៅលើការព្យាបាលដោយប្រើប្រាស់នៅឱសថ chloroquine phosphate ចា chloroquine phosphate នេះដែលយើងឃើញមានការផ្សព្វផ្សាយថានៅសាធារណរដ្ឋប្រជាមានិតចិនគេបានប្រើប្រាស់នៅឱសថប្រភេទនេះសម្រាប់ពិនិត្យព្យាបាលអ្នកជំងឺដែលមានកូវីដ-19ហ្នឹងអញ្ចឹងយើងកំពុងតែធ្វើការជាមួយអង្គការសុខភាពពិភពលោកដើម្បីរៀនសូត្រដកស្រង់របស់ពិសោធន៍មួយចំនួនខាងទៀតទន្ទឹមនឹងនោះសកលវិទ្យាល័យជាសាសុខាភិបាលរបស់យើងនេះក៏កំពុងតែសហការជាមួយនឹងសាធារណរដ្ឋប្រជាមានិតចិននិងដៃគូផ្សេងផ្សេងទៀតក្នុងការធ្វើ research មានន័យថាក្នុងការធ្វើការសិក្សាជ្រាវជ្រាវ documentation មានន័យថាសរសេរជាឯកសារដើម្បីទុកជាគូលសម្រាប់ប្រើប្រាស់ទៅនៅមុខទៀតនេះចានៅនីតិវិធីក្នុងការព្យាបាលក៏ដូចជាបទពិសោធន៍ដែលយើងបានអនុវត្តកន្លងមកហើយនេះនៅលើការគ្រប់ពិនិត្យការព្យាបាលនៃអ្នកជំងឺ COVID-19 ចាយើងក្រឡេកទៅតាមដាននៅភាគខាងជើងប្រទេសអ៊ីតាលីអញ្ញាធិការកំពុងមានការព្រួយបារម្ភខ្លាំងអំពីការឆ្លងរាលដាលនៅមេរោគកូវីដ-19ប្រភេទថ្មី COVID-19 បន្ទាប់ពីមានអ្នកផ្ទុកមេរោគ2នាក់ជាជនជាតិអ៊ីតាលីបានស្លាប់នៅយប់ថ្ងៃសុក្រនិងព្រឹកថ្ងៃសៅរ៍នេះក្រោយការស្លាប់នេះអញ្ញាធិការបានធ្វើតេស្តតាមដាននិងបានរកឃើញចំនួនអ្នកឆ្លងមេរោគកូវីដ-19នៅប្រទេសអ៊ីតាលីកើនឡើងដល់ប្រមាណជាង30នាក់ទីក្រុងមួយចំនួននៅភាគខាងជើងត្រូវបានអាជ្ញាធរបិទហាងទំនិញទីប្រជុំជនឬការរៀបចំកម្មវិធីកីឡាផ្សេងៗត្រូវបានហាមឃាត់ដើម្បីទប់ស្កាត់ការឆ្លងរាលដាលបន្តិចទៀតយើងនៅមានការលំអិតពីសភាពការនៅអ៊ីតាលីនេះជាមួយនឹងបទអន្តរាគមន៍ពីមុំពិសីក្នុងនេតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃប៉ុន្តែជាមួយគ្នាខ្ញុំក៏ចង់រំលឹកលោកអ្នកស្ដាប់ដែរថានៅអឺរ៉ុបក៏មានករណីមនុស្សម្នាក់បានស្លាប់ដោយមេរោគកូវីដ-19ថ្មីនេះដែរពោលគឺនៅក្នុងប្រទេសបារាំងប៉ុន្តែអ្នកស្លាប់គឺជាស្ត្រីអ្នកទេសចរជនជាតិចិនគួរជំរាបជូនថាមកដល់ម៉ោងដែលយើងកំពុងតែផ្សាយនេះមេរោគកូវីដ-19បាននឹងកំពុងមានវត្តមាននៅ31ប្រទេសនិងដែនដីដោយក្នុងនោះបណ្ដាលឲ្យមានស្លាប់មនុស្សកើនឡើងដល់2362នាក់និងមានអ្នកឆ្លងកើនឡើងបន្តិចបន្តួចដល់ជិត78000នាក់ប៉ុន្តែក្នុងនោះអង្គការសុខភាពអន្តរជាតិបញ្ជាក់ថាមានមនុស្សជាង21000នាក់បានជាសះស្បើយនិងធ្វើតេស្តចេញសញ្ញាអវិជ្ជមានមេរោគកូវីដ-19វិញនៅថ្ងៃទី22ខែកុម្ភៈនេះផងដែរក៏មានករណីថ្មីដែលគួរឲ្យកត់សម្គាល់នៅក្រៅពីប្រទេសអ៊ីតាលីដែរនោះគឺនៅប្រទេសកូរ៉េខាងត្បូងដែលមានចំនួនអ្នកឆ្លងថ្មីរហូតដល់ទៅ224អ្នកដែលធ្វើឲ្យអ្នកឆ្លងសរុបមាន433អ្នកខណៈដែលកាលពីម្សិលមិញកូរ៉េខាងត្បូងទើបតែបានរាយការណ៍ពីការស្លាប់របស់អ្នកផ្ទុកមេរោគកូវីដ-19ទី2ក្នុងប្រទេសរបស់ខ្លួនចំណែកនៅអ៊ីរ៉ង់វិញនៅថ្ងៃនេះក៏មានអ្នកឆ្លងមេរោគកូវីដ-19ថ្មីម្នាក់ទៀតបានស្លាប់ដែលធ្វើឲ្យអ្នកស្លាប់ដោយកូវីដ-19កើនឡើងដល់5អ្នកក្នុងប្រទេសអ៊ីរ៉ង់និងមានអ្នកឆ្លងសរុប28អ្នកសូមបញ្ជាក់ថានៅពេលនេះអ្នកស្លាប់ដោយមេរោគកូវីដ-19ក្រៅប្រទេសចិនមានកើនឡើងរហូតដល់17អ្នកដោយក្នុងនោះមានម្នាក់ស្លាប់នៅហ្វីលីពីនម្នាក់ស្លាប់នៅបារាំងម្នាក់នៅតៃវ៉ាន់ម្នាក់នៅជប៉ុន2អ្នកនៅហុងកុង2អ្នកនៅលើកប៉ាល់ Diamond Princess 2អ្នកនៅកូរ៉េខាងត្បូង2អ្នកនៅអ៊ីតាលីនិង5អ្នកនៅប្រទេសអ៊ីរ៉ង់ជាលោកអ្នកស្ដាប់ទោះបីជាមានការរីករាលដាលនៃមេរោគកូវីដ-19ថ្មីប៉ុន្តែរដ្ឋមន្ត្រីហិរញ្ញវត្ថុនិងទេសាភិបាលធនាគារកណ្ដាលមកពី19ប្រទេសបូករួមទាំងគណៈកម្មការអឺរ៉ុបផងឬហៅថា G20 នៅថ្ងៃសៅរ៍ទី22ខែកុម្ភៈនេះបានទៅជួបប្រជុំគ្នាក្នុងប្រទេសអារ៉ាប៊ីសាអូឌីតដើម្បីពិភាក្សាអំពីសេដ្ឋកិច្ចពិភពលោកក្នុងអំឡុងពេលនៃកិច្ចប្រជុំរយៈពេល2ថ្ងៃក្រុមប្រទេស G20 ក៏នឹងឆ្លៀតឱកាសជជែកពិភាក្សាគ្នាពីហានិភ័យនៃការរីករាលដាលមេរោគកូវីដ-19ថ្មីនេះផងដែរអង្គគំអន់លំអិតបន្ថែមនៅអៃរ៉ុកស្ថានីយ៍រីយ៉ាតក្រុមប្រទេសមានសេដ្ឋកិច្ចរីកចម្រើនចំនួន20បានផ្ដើមកិច្ចពិភាក្សាស្ដីអំពីទស្សនវិស័យសេដ្ឋកិច្ចសកលនិងគោលនយោបាយដែលអាចទ្រទ្រង់ដល់កំណើនសេដ្ឋកិច្ចពិភពលោកបាន
មួយវិញទៀតដោយសារតែការរីករាលដាលនៃមេរោគកូរ៉ូណាថ្មី COVID-19 បង្កជាផលប៉ះពាល់ច្រើនក្រុមប្រទេស G20 ក៏នឹងឆ្លៀតពេលពិភាក្សាគ្នារិះរកវិធីដើម្បីការពារសេដ្ឋកិច្ចពិភពលោកពីការផ្ទុះឡើងនៃមេរោគផ្លូវដង្ហើមថ្មីនេះដែរជាមួយគ្នានេះបើតាមការឲ្យដឹងពីអ្នករៀបចំកិច្ចប្រជុំក្រុមប្រទេស G20 ក៏នឹងរំពឹងថាអាចសម្រេចបាននៅប្រព័ន្ធពន្ធគយមួយដែលល្អប្រសើរសម្រាប់ពិភពលោកនាយុគសម័យ Digital គួរក៏សម្គាល់ថាដោយសារតែជាប់រវល់ប្រយុទ្ធប្រឆាំងជាមួយនឹងមេរោគកូរ៉ូណាក្នុងស្រុកប្រទេសចិនមិនបានបញ្ជូនមន្ត្រីជាន់ខ្ពស់របស់ខ្លួនទៅចូលរួមក្នុងកិច្ចប្រជុំក្រុមប្រទេសមានសេដ្ឋកិច្ចនាំមុខគេ G20 នោះទេតែទោះជាយ៉ាងណាក៏ដោយរដ្ឋាភិបាលទីក្រុងប៉េកាំងបញ្ជាក់ថាឯកអគ្គរដ្ឋទូតរបស់ខ្លួនប្រចាំនៅប្រទេសអារ៉ាប៊ីសាអូឌីតបានដឹកនាំគណៈប្រតិភូមួយចូលរួមកិច្ចប្រជុំជំនួសវិញចំណែកនៅក្នុងប្រទេសវិញដើម្បីទប់ស្កាត់កុំឲ្យមេរោគកូរ៉ូណាបន្តរាតត្បាតនិងបង្កផលប៉ះពាល់ដល់សេដ្ឋកិច្ចពិភពលោកនោះរដ្ឋអំណាចចិនបានបន្តបិទចរាចរណ៍ធ្វើដំណើររបស់ប្រជាជនរាប់លានអ្នកផងដែរគរមលោកជួនថារហូតមកទល់នឹងពេលនេះមេរោគកូរ៉ូណាថ្មីបានសម្លាប់មនុស្សចំនួនជាង 2,300 នាក់និងបានឆ្លងទៅកាន់មនុស្សជាង 76,000 នាក់នៅស្រុកចិនដែលជាហេតុបង្ខំឲ្យមានការកាត់ផ្តាច់វិស័យដឹកជញ្ជូននិងបង្ខំឲ្យអាជីវកម្មជាច្រើននៅក្នុងប្រទេសត្រូវបានបិទទ្វារគួរជ្រាបដែរថានៅចិននាពេលថ្មីៗនេះករណីថ្មីឆ្លងមេរោគកូរ៉ូណាមានការថយចុះបើទោះបីជាមានការផ្ទុះឡើងថ្មីៗនៅក្នុងពន្ធនាគារនិងមន្ទីរពេទ្យជាច្រើនកន្លែងយ៉ាងណាក្តីជាក់ស្ដែងនៅថ្ងៃសៅរ៍នេះអាជ្ញាធរចិនបានរាយការណ៍ថាមានករណីថ្មីចំនួន7400ករណីបានកើតឡើងនៅទូទាំងប្រទេសពលចំនួននេះគឺតិចជាងចំនួនពាក់កណ្ដាលបើប្រៀបធៀបទៅនឹងប៉ុន្មានថ្ងៃមុនជាបញ្ចប់ព័ត៌មានអន្តរជាតិដោយនិយាយពីប្រទេសអ៊ីរ៉ង់គណៈបកអភិរក្សអ៊ីរ៉ង់បានឈ្នះនាំមុខគេពោលគឺថែមទាំងឈ្នះគណៈបកកំណែទម្រង់និយមរបស់លោកប្រធានាធិបតី Hassan Rouhani ទៀតផងនេះបើយោងទៅតាមលទ្ធផលបឋមនៃការបោះឆ្នោតសភាចេញដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតអ៊ីរ៉ង់នៅថ្ងៃសៅរ៍ទី22ខែកុម្ភៈនេះប៉ុន្តែថាតើហេតុអ្វីបានជាបកអភិរក្សនិយមទទួលបានជ័យជំនះគួរឲ្យកត់សម្គាល់បែបនេះសូមបន្តស្ដាប់អង្គមអនការបោះឆ្នោតសភាអ៊ីរ៉ង់បានប្រព្រឹត្តទៅកាលពីថ្ងៃសុក្រម្សិលមិញក្នុងវេលាដែលភាពតានតឹងរវាងប្រទេសអ៊ីរ៉ង់ហើយនិងគូបដិបក្ខជាប្រវត្តិសាស្ត្ររបស់ខ្លួនគឺអាមេរិកនៅតែបន្តមានដោយឡែកមិនខុសពីការរំពឹងទុកឡើយនៅទីបំផុតទៅគណៈបកអភិរក្សនិយមបានដណ្ដើមយកជ័យជំនះនៅក្នុងការបោះឆ្នោតសភាអ៊ីរ៉ង់នាអាណត្តិនេះស្របពេលដែលអ្នកទៅបោះឆ្នោតមានចំនួនទៀបជាងអាណត្តិមុនៗបើតាមទីភ្នាក់ងារសារព័ត៌មានបារាំង AFP ការដែលប្រជាពលរដ្ឋអ៊ីរ៉ង់មួយចំនួនមិនព្រមចេញទៅបោះឆ្នោតបើទោះបីជាមានការអំពាវនាវពីប្រមុខសាសនាលោកខាមីណៃយ៉ាងណាក្តីក៏ព្រោះតែពួកគេមិនពេញចិត្តទៅនឹងរដ្ឋាភិបាលដឹកនាំដោយលោកប្រធានាធិបតី Hassan Rouhani ពួកគេមិនសប្បាយចិត្តដែលរដ្ឋាភិបាលបរាជ័យក្នុងការដោះស្រាយវិបត្តិសេដ្ឋកិច្ចក្នុងប្រទេសដែលកំពុងបន្តរងការដាក់ទណ្ឌកម្មធ្ងន់ធ្ងរពីសហរដ្ឋអាមេរិកយោងតាមទរលេខចេញផ្សាយដោយគណៈកម្មការជាតិរៀបចំការបោះឆ្នោតកត្រង់ពាក្យកណ្ដាលព្រឹកថ្ងៃសៅរ៍នេះសន្លឹកឆ្នោតជាង 1,630,000 សន្លឹកត្រូវបានរាប់នៅក្នុងមណ្ឌលបោះឆ្នោតចំនួន41នៅទូទាំងប្រទេសអ៊ីរ៉ង់អ្នកនាំពាក្យគណៈកម្មការជាតិរៀបចំការបោះឆ្នោតអ៊ីរ៉ង់គឺលោកអេសមែលមូសាវីបានឲ្យដឹងថានៅមានមណ្ឌលបោះឆ្នោតចំនួន167ផ្សេងទៀតនៅក្នុងខេត្តមួយចំនួនមិនទាន់ត្រូវបានរាប់នៅឡើយនោះទេតែទោះជាយ៉ាងណាក៏ដោយលោកថាគណៈកម្មការជាតិអ៊ីរ៉ង់នឹងព្យាយាមប្រកាសពីលទ្ធផលផ្លូវការនៅយប់ថ្ងៃសៅរ៍នេះឲ្យបានទោះបីជាលទ្ធផលផ្លូវការនៃការបោះឆ្នោតសភាអ៊ីរ៉ង់នៅមិនទាន់បានចេញផ្សាយយ៉ាងណាក្តីទីភ្នាក់ងារសារព័ត៌មានដែលស្និទ្ធនឹងអ្នកអភិរក្សនិយមមួយចំនួនបានព្យាករថាបាក់នេះនឹងទទួលបានជ័យជំនះភ្លុកទឹកភ្លុកដីជាមិនខាននោះទេជាក់ស្ដែងសារព័ត៌មាន Fast បានចុះផ្សាយដោយទស្សន៍ទាយថាក្នុងចំណោមអាសនៈសរុបរបស់សភាអ៊ីរ៉ង់ចំនួន290បាក់អភិរក្សនិយមនឹងអាចដណ្ដើមយកអាសនៈចំនួន135ឯណោះពតជបារាំងអន្តរជាតិ AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុល
ោកអ្នកនាងកំពុងស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ RFE ជាបន្តទៅនេះលោកអ្នកនាងនៅបានតាមដាននៅនាទីភ្ញៀវប្រចាំថ្ងៃដែលសឿងភិរៈមានបទសម្ភាសជាមួយក្រសួងសុខាភិបាលកម្ពុជាពីការវិវត្តជំវិញដំណឹងនៃមេរោគកូវីដ-19ថ្មីពីម៉ាឡេស៊ីនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃមំពិសីមានបទអន្តរាគមន៍ពីចំណាត់ការរបស់អ៊ីតាលីឆ្លើយតបទៅនឹងការរាលដាលនៃមេរោគកូវីដ-19ក្នុងទឹកដីរបស់ខ្លួននាទីបទយុការនៅថ្ងៃនេះរៀបចំជូនដោយអេងគីមហុងហើយចុងបញ្ចប់លោកអ្នកនាងនៅបានស្ដាប់នៅនាទីរៀនភាសាបារាំងរបស់មំពិសីយូប្រចាំថ្ងៃនៅថ្ងៃទី21ខែកុម្ភៈម្សិលមិញសារព័ត៌មាន The Straits Times បានដកស្រង់ការលើកឡើងរបស់អបនិជរដ្ឋមន្ត្រីម៉ាឡេស៊ីលោកស្រីវ៉ាន់អាស៊ីយ៉ាស់ថាស្ត្រីជនជាតិអាមេរិកម្នាក់អាយុ83ឆ្នាំដែលកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យ San Gai Bulok នាពេលនេះមិនមានមេរោគកូវីដ-19 វីរុសទៀតនោះទេក្រោយពីការធ្វើតេស្តជាបន្តបន្ទាប់យ៉ាងណាក៏ដោយក្រសួងសុខាភិបាលកម្ពុជាមិនទាន់ទទួលបានការឆ្លើយតបផ្លូវការណាមួយពីម៉ាឡេស៊ីនោះឡើយនេះបើតាមការបញ្ជាក់ពីលោកស្រីវិជ្ជបណ្ឌិតអូវ៉ាន់ឌិនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសុខាភិបាលតែទោះជាយ៉ាងនេះក្តីលោកស្រីបានបញ្ជាក់ថាការប្រកាសរបស់ម៉ាឡេស៊ីនាពេលនេះគឺបង្ហាញថាមានភាពមិនប្រក្រតីនៃលទ្ធផលដែលបានចេញផ្សាយកាលពីលើកមុនហើយក៏បង្ហាញពីការផ្តល់យុត្តិធម៌មួយដល់កម្ពុជាក៏ដូចជាក្រសួងសុខាភិបាលកម្ពុជាផងដែរតតនេះសូមស្ដាប់បទសម្ភាសន៍រវាងសឿងភិរៈជាមួយនឹងលោកស្រីវិជ្ជបណ្ឌិតអូវ៉ាន់ឌិនដូចតទៅជាដំបូងខ្ញុំសូមជម្រាបសួរលោកជំទាវបានចាសូមជម្រាបសួរអូនបាទបាទអរគុណលោកជំទាវដែលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិនៅក្នុងនីតិភ្ញៀវប្រចាំថ្ងៃរបស់យើងសម្រាប់រីត្រីនេះលោកជំទាវឃើញថាកាលពីថ្ងៃម្សិលមិញគឺខាងភាគីម៉ាឡេស៊ីតាមរយៈសារព័ត៌មាន Straits Times ហ្នឹងគឺបានដកស្រង់ការលើកឡើងរបស់អបនិយោរដ្ឋមន្ត្រីម៉ាឡេស៊ីថាស្ត្រីជនជាតិអាមេរិកម្នាក់អាយុ83ឆ្នាំដែលសម្រាប់ព្យាបាលនៅមន្ទីរពេទ្យនៅម៉ាឡេស៊ីហ្នឹងគឺពេលនេះមិនមានមេរោគកូវីដ-19ទៀតទេតើអ្វីជាប្រតិកម្មរបស់កម្ពុជាទៅនឹងការបញ្ជាក់ឡើងវិញនេះបាទខ្ញុំសូមជំរាបជូនថាក្រោយពីយើងបានឃើញចាបានឃើញការផ្សព្វផ្សាយព័ត៌មានស្ដីអំពីករណីស្ត្រីជនជាតិអាមេរិកអាយុ83ឆ្នាំនេះមិនមានវីរុសកូវីដ-19នៅក្នុងខ្លួនទៀតនោះហើយក្រសួងសុខាភិបាលកម្ពុជាបានចេញនៅសេចក្តីប្រកាសព័ត៌មានរបស់ខ្លួនចាដែលចេញពីយប់មិញនេះគឺនៅថ្ងៃទី21ខែកុម្ភៈឆ្នាំ2020ឃ្លាមតែម្ដងចា៎ហើយខ្ញុំក៏សូមជម្រាបជូនផងដែរថាមកទល់ពេលនេះក្រសួងសុខាភិបាលនៃប្រជាជាតិកម្ពុជារបស់យើងនេះមិនទាន់ទទួលបាននៅការឆ្លើយតបជាផ្លូវការណាពីអញ្ញាធិបតីម៉ាឡេស៊ីឬក៏ក្រសួងសុខាភិបាលម៉ាឡេស៊ីទៅលើលិខិតស្នើសុំឲ្យមានការបញ្ជាក់ហើយនឹងភាពសុក្រិតសុក្រិតភាពនៃលទ្ធផលនៅពេលដែលអញ្ញាធម៌ម៉ាឡេស៊ីបានផ្សព្វផ្សាយព័ត៌មានអំពីករណីវិជ្ជមាននៅវីរុសកូវីដ-19 នេះលើខ្លួនស្ត្រីជនជាតិអាមេរិកអាយុ83ឆ្នាំនេះចានៅប្រទេសម៉ាឡេស៊ីចាប៉ុន្តែនៅពេលដែលយើងផ្ញើលិខិតនេះតាមរយៈក្រសួងការបរទេសនិងសហព័ន្ធកម្មជាតិរបស់យើងដោយមានលិខិតជាភាសាអង់គ្លេសជូនទៅអាយដាមរដ្ឋមន្ត្រីក្រសួងសុខាភិបាលម៉ាឡេស៊ីតែម្ដងនេះមកទៅពេលនេះគឺយើងមិនទាន់ទទួលបានការឆ្លើយតបជាផ្លូវការណាមួយនោះនៅឡើយទេប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក៏ក្រសួងសុខាភិបាលនៃប្រជាជាតិកម្ពុជាបានដាក់នៅចំណល់រួចទៅហើយតាំងពីមានការប្រកាសនៅលទ្ធផលវិជ្ជមាន COVID-19 នៅលើខ្លួនស្ត្រីជនជាតិអាមេរិកអាយុ83ឆ្នាំនោះចា៎អញ្ចឹងនេះខ្ញុំសូមបញ្ជាក់ជូនថាលទ្ធផលដែលមានការប្រកាសក្នុងពេលថ្មីៗនេះដែលមានការចុះផ្សាយតាម Straits Times ហើយក៏មានអ្នកសារព័ត៌មាននៅក្នុងប្រទេសយើងជាច្រើនដែលគាត់បានផ្សព្វផ្សាយបន្តគ្នាមកនេះគឺបង្ហាញថានៅភាពមិនប្រក្រតីចានៃការធ្វើតេស្តហើយក៏វាជាការបង្កឲ្យមានការខន់ច្រឡំក៏ដូចជាបង្កឲ្យមានការភ័យខ្លាចមួយកម្រិតខាងទៀតសម្រាប់ប្រជាពលរដ្ឋមិនត្រឹមតែប្រជាពលរដ្ឋនៅក្នុងប្រទេសទេទាំងអ្នកតំណាងចាហើយក៏ប្រជាពលរដ្ឋដែលជាប្រជាពលរដ្ឋនៅក្នុងតំបន់ក៏ដូចជានៅលើសកលលោករបស់យើងនេះចា៎អញ្ចឹង
ការដែលប្រកាសប្រញាប់ប្រញាល់ប្រកាសចេញពេកនេះក៏ធ្វើឲ្យមានការរើសអើងចានៅប្រកាសចេញនៅលទ្ធផលវិជ្ជមាននេះក៏បង្ហាញនៅការរើសអើងចាបង្កឲ្យមានការរើសអើងហើយធ្វើឲ្យមានការកក់ស្ទះនៅអ្នកដំណើររបស់យើងដែលគាត់មានសម្បត្តិយន្តហោះហើយហើយដែលគាត់ត្រូវវិលត្រឡប់ទៅផ្ទះសម្បែងរបស់គាត់វិញហើយដែលពួកគាត់ដែលក្រសួងសុខាភិបាលបានធ្វើតេស្តរហូតដល់1580អ្នកនេះចាគឺគាត់មិនមានលទ្ធផលមានថាវិជ្ជមាននៅវីរុស COVID-19 នោះទេអញ្ចឹងការខកខានធ្វើដំណើរនេះវាធ្វើឲ្យមានការប៉ះពាល់បន្ថែមទៅទៀតទៅដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់មនុស្សជាតិក៏ដូចជារបស់ប្រទេសយើងហើយទន្ទឹមនឹងនោះក៏បង្កឲ្យមានការបង្កើនឡើងនៅការចំណាយដែលមិនចាំបាច់ទន្ទឹមនឹងនោះក៏ជាការបង្កឲ្យមានវិបត្តិមនុស្សធម៌ដល់ធនធានធម៌មួយផងដែរ